ងគឺជាសកម្មភាពរបស់សកម្មសិស្សប៉ព្រិចប៉ុណ្ណាកំពុងតែប្រឡងនៅដើមជើងក្រុមចាំខែតបពីជុំបញ្ចប់មុខម្ងហាក់បីដូចជាសងប់សងាត់ណាហត់ពេកជុំបានដល់ពេលចូលមកដល់ប្រឡងអញ្ចឹងមិនធ្វើក៏អង្គមានចង់ជាដូចជាតម្លាក់ដៃបន្តិចហ្នឹងអង្គតម្លាក់ដៃអីបងតែតែតែលក្ខដាក់ខ្លួនពេកមិនធ្វើទេអីទេបងទៅធ្វើតាមចាំណាគេដល់មកចេញអង្គពីជួអីឡើយនួប្រមាក់ដែរមកសំនួទេអង្គអង្គដូចជាមានព្រលឹងណាស់ទៀតជុំចប់ទៅកាន់មិនទៅហាក់បីដូចជាកាន់កាន់ដល់ថាកាន់កាន់ខូចមិនកាន់កាន់បាក់បិចណាដូចថាកាន់កាន់រៀងយូររបស់ខែតែមុនពើណាបងណាសំណាក់ប្រកាយមកពុតទៅទៅឲ្យអេដងដូចអត់ញ៉ាអីហើយតោយេប៉ុណ្ណានេះក៏ធំណាស់មើលចំលឹកដែរមុនពើបងមុនពើទៅពេលខាងក្រៅនឹងមកក្មេងៗចាំជិះលោកមកសិក្សាធម៌